ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម៉ាក់វែលហ្គានដែរយ៉ាគឺថ្ងៃហ្នឹងមានអីទេដូចតែម្ដងគឺយើងមកធ្វើការ customize ទៅលើបីជើងទៀតការ custom របស់ខ្ញុំហ្នឹងគឺ custom ទៅលើSinitsu ជាតួអង្គ character នៅក្នុងរឿង Demon Slayer ហើយយ៉ាគូពាក់ខ្លួនឯងឥឡូវកុំអោយយូរឥឡូវឲ្យមើលមកគូមកខាងមុននេះគឺខ្ញុំគូតាន់ជីរ៉ូហ្នឹងហើយហើយបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការ order អ្នកទាំងអស់គ្នាអាចឆាតមកក្នុង page Macwell Custom Man ហើយបន្ទាប់ពីមើលវីដេអូនេះហើយកុំភ្លេច subscribe ហើយនឹងចុច like ម្នាក់មួយផងអូខេហើយមួយទៀតកុំភ្លេចចូលទៅ follow TikTok ខ្ញុំម្នាក់មួយផងឥឡូវកុំឲ្យខាតពេលវេលាខ្ញុំនឹងចូលទៅធ្វើការ customize ហ្មង Let's go វីដេអូខ្ញុំគឺមានប៉ុណ្ណឹងហើយហើយឥឡូវចេះហ្មងហើយនឹងមកខាងគឺជា Sinitsu យ៉ា Tanjiro វូយេយេយេអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះអញ្ចឹងមុតកុំភ្លេចចុច like វីដេអូម្នាក់មួយផងយ៉ា subscribe ផងអូខេអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតហើយបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការ order
yeah chat một page nhóm bán cứ nhóm đặt link page nhóm khang hồn nắng nâng anh ở cùng chat bye bye.